សុន្ទរកថាជាជំនីតិមេត្រីប៉ែប៉ន់ជាមួយនឹងកីឡាករនីវីធីណិសលំដាប់ទី15ពិភពលោក Fleiskova ត្រូវបានដកខ្លួនចេញពីការប្រកួតព្រឹត្តិការណ៍ Madrid Open ដោយសារបញ្ហារបួសជង្គង់កីឡាករនី Carolina Pluskova បានដកខ្លួនចេញពីព្រឹត្តិការប្រកួតវិធីណិស Madrid Open ឆ្នាំ2023ដោយសាររបួសជង្គង់យ៉ាងណាអតីតកីឡាករនីលំដាប់លេខ1ពិភពលោកនេះបានលើកឡើងថានាងរំពឹងថានឹងជាសះស្បើយទាន់ពេលវេលាសម្រាប់ព្រឹត្តិការណ៍នាខែក្រោយនៅទីក្រុងរ៉ូម មុនពេលកម្មវិធី Fresh Open នេះបើយងតាមសារព័ត៌មានសេនេចេញផ្សាយនៅថ្ងៃទី25ខែមេសាឆ្នាំ2023 Pluskova ដែលបច្ចុប្បន្នកំពុងឈរនៅលំដាប់ទី15ក្នុងចំណាត់ថ្នាក់ពិភពលោកនោះបានលើកឡើងនៅលើ Twitter ថានាងបានរបោរបូសនៅអំឡុងពេលប្រកួតបរាជ័យវគ្គ1ភា4ចុងក្រោយរបស់នាងក្រោមถ้วยដៃរបស់កីឡាករនី Swattech នៅឯព្រឹត្តិការណ៍ Stuttgart Open កាលពីសប្តាហ៍មុនលទ្ធផលល្អបំផុតរបស់កីឡាករនី Pluskova បានកើតឡើងនៅលើទីលានដីឥតនេះព្រឹត្តិការ French Open នៅក្នុងឆ្នាំ2017នៅពេលដែលនាងបានឡើងដល់វគ្គបាក់កណ្ដាលប្រាច់ព្រាត់សូមជម្រាបថាព្រឹត្តិការ Madrid Open នឹងធ្វើឡើងចាប់ពីថ្ងៃទី25ខែមីនារហូតដល់ថ្ងៃទី7ខែសភាឆ្នាំ2023នេះ